សួស្តីបងប្អូនអ្នកខ្ញុំនឹងមកឆាសេចកូជាមួយនឹងម្ទេសប្លោកញ៉ាំនោះបងប្អូនតោះឥឡូវទៅមើលគ្រឿងសមទាំងអស់គ្នាហើយជាដំបូងខ្ញុំមានជាមួយនឹងខ្ទឹមសហើយជាមួយនឹងប៊ីចេងហើយនិងស្ករសជាមួយនឹងស াই ឆាហើយជាមួយនឹងទឹកប្រេងខ ճ ងហើយនិងទឹកត្រីនោះបងប្អូនតោះឥឡូវយើងចាប់ផ្តើមតហាន់សេចកូសិនសម្រាប់សេចកូគឺយើងហាន់វាស្តើងៗអញ្ចឹងបងប្អូន ឥឡូវសិកោបស់ខ្ញុំបានហັນរួចរាល់ហើយខ្ញុំទុកវាមួយដុំសិនហើយខ្ញុំមកហាន់ជាមួយនឹងម្ទេសម្ដងណាបងប្អូនយើងចាត់វាអឺយកគ្របចេញណា ហើយឥឡូវមកទេមកខ្ញុំបានហាន់វាយកគ្រាប់ចាញ់រួយរាល់ហើយខ្ញុំចាប់ដាក់ហាន់ជាមួយក្នុងមកទេម្ដងបងប្អូនស្មែមកទេហ្នឹងគឺខ្ញុំប្រឡាយជាមួយក្នុងមកទេឲ្យធំៗមកបងប្អូនយើងហាន់វាអញ្ចឹងមកហើយឆ្កឹះគ្រាប់ B ចាញ់ខ្លះៗមកដើម្បីកុំឲ្យវាកពុលអញ្ចឹងណាឥឡូវគ្រឹះមកខ្ញុំក៏បានហាន់រួយរាល់ហើយខ្ញុំចាប់ដាក់ទៅឆាជាដបងខ្ញុំចាក់ភេងជុលហើយបន្តមកទៀតដាក់ជាមួយនឹងខ្ទឹមសរំលែងវាឲ្យឡើងឈ្ងុយបន្តិចមិនណា នៅពេលដែលខ្ទមយើងបានឈ្ងុយហើយគឺយើងដាក់ជាមួយនឹងសាច់កគោរបស់យើងចូលហើយឆាវាទៀតមកបងប្អូនឆាវារៀងចិត្តឈ្ងិនសាច់មកឥឡូវបានប៉ុនសាច់កគោរបស់យើងប៉ុណ្ណឹងហើយគឺយើងដាក់ជាមួយនឹងទឹកត្រីចូលហើយជាមួយនឹងសកសចូលហើយបន្តមកទៀតដាក់ជាមួយនឹងវិចេងបន្តិចតាណាបងប្អូនហើយយើងបន្តការឆាវាទៀតមក នៅពេលដែលសិកកូរបស់យើងជិតស្អិនល្អມັນយើងដាក់ជាមួយនឹងប្រេងខ្យងមកយើងចូលហើយយើងឆាវាមកត្រឡប់ពីត្រឡប់ទៀតមកມັນយើងដាក់ជាមួយនឹងបន្លាយរបស់យើងចូលដាក់មកទេហ្នឹងមកទេប្លោកហ្នឹងដាក់ចូលមកហើយយើងឆាវាមកត្រឡប់ពីត្រឡប់ទៀតមកបងប្អូន ឥឡូវសិកោហើយនៅម្ទេសរបស់យើងក៏បានឆ្អិនហើយជាចុងក្រោយគឺយើងចាក់ជាមួយនឹងសាច់ឆាជលស្ងាំសាច់ឆាហ្នឹងគឺយើងលាយតាក់ហើយណាបងប្អូនហើយបន្តមកទៀតយើងកូរវាលីហើយយើងចាក់ចូលមកឆាមកត្រឡប់មកហើយយើងដាក់ជាមួយនឹងស្លឹកខ្ទឹមមកយើងចូលគឺរួចរាល់ហើយបងប្អូនងាយៗស្រួលៗណាបងប្អូនអាចធ្វើញ៉ាំបានណាឥឡូវគឺរួចរាល់ហើយយើងចាប់ដាក់អចាក់វាដាក់នៅក្នុងចានមួយមក video ឡងឈ្ងួយមកបងប្អូនហើយតំណងមកណាអូខេឥឡូវ video នឹងបានចប់ហើយបាយបាយបងប្អូនទាំងអស់គ្នា